Oh baby, I'm not your type. អត់មានជូនអូនទៅកែបស្លៀកខឡើងចេញចវែបតែមានលុយទិញរ៉េនមកខ្លែបតែចង់ជិះកង់អត់កែប បងជូនពរឲ្យអូនទាំងពីរស្រឡាញ់គ្នាឲ្យស្លាប់ចុះថ្លៃ ឲ្យអូនសុំតោះដោយសារបងមិនថែបអូន Oh baby, I'm not your type. អត់លុយជូនអូនទៅកែបស្លៀកខឡើងចេញចវែបតែមានលុយទិញរ៉េនមកខ្លែប អូយហើយមិនក៏ឯងចូលចិត្តស្រឡាញ់មនុស្សប្រុសណាសាហាវសាហាវអញ្ចឹងម្លេះ? ហឹមមកពីគាត់ពាក់ខោចេញច្រវែបហ្នឹងណា។ អូហើយចុះឥឡូវមិនក៏ឯងជុំស្រឡាញ់គាត់អញ្ចឹងគាត់ពាក់ខោចេញច្រវែបតា? មកពីគាត់អត់ជូនអូនទៅកែប។ អូហើយចុះមិនបានអូនឯងស្រឡាញ់បង? មកពីបងមានលុយទិញត្រេនឲ្យអូនមកខ្លែបហ្នឹងណា។ អូអញ្ចឹងក្តីស្រឡាញ់របស់អូនឯងគឺស្មើនឹងទុរេនមួយខ្លែបហ្នឹងហ្មងហ៎? មានណាមកពីបងធ្វើខ្លួនលយហើយបងមានលុយឲ្យអូនទិញ skin care អីអញ្ចឹងណាមិនអូនស្រឡាញ់បងហ្នឹងណា។ អូហើយអូនឯងប្រើផលិតផលអីគេបានស្អាតម៉េះយកលុយបងទៅហ្នឹង? អូពេលអូនបានលុយពីបងអូនយកលុយទៅទិញផលិតផលរបស់ក្រុមហ៊ុនដាវីដាហ្នឹងណា។ អូក្រុមហ៊ុនដាវីដាល្បីណាស់អូនស្អាតណាស់មើលមុខរងលងហ្មងមើលសុំថាមួយមើលអូយម៉ែផាប់ឡង smooth ហ្មងអត់មានតាក់ដូចមនុស្សមានមុនមានស្អីទេអូននិយាយមែន។ អឺ អឺតោះឥឡូវយើងទៅញ៉ាំអីបានតិចហីតោះតោះ ស៊ីមឌី ណាគេណា? ខ្ញុំយកលៀសមកចែកកំងអូ។ អើយបងឈឺពោះណែមកកគោះម៉ែ។ ហឹមឈឺពោះអីពេលហ្នឹងបើកំងលៀសឈឺពោះ។ ណែអញថៃណា អូ ហត់តែពាក់ខោតន់ រុករៀងដល់ស្អាតបាត់ប៉ុនអាចចង់ស្អុយ ហើយអាចលបែងហ្នឹងក៏អូបមែន? ងល់ក៏ក្រិចហ៎។ ហើយមកថាគេខុចនេះខ្លួនឯងមកតាមគេដល់បន្ទប់ទឹកឯងថាគេខុចយី អូអូចាចាអើយ ណែហើយមកអានលើហ្នឹងចឹងហេមិនចឹង? ខ្ញុំគោះទ្វារចាឯងថាខ្ញុំគោះទ្វារទៅលើរំខាននេះលើ។ ហើយមិញខ្ញុំមិនតន់ដល់ខោបើខ្ញុំដល់ខោធ្វើមិនទៅ? ខ្ញុំមិនដឹងបើចាឲ្យគោះទ្វារផងចង់និយាយថាចាឯងអត់ទាន់ឲ្យលុយខ្ញុំ។ ទៅសិនណាចាំឲ្យស្អែកទិញសរុបទិញរាល់ថ្ងៃហ្នឹងណាមកយីអត់ទុកចិត្តទៀត។ កុំឲ្យលុយដឹងលុយខ្ញុំអត់ចូលចិត្តអារបៀបអត់ឲ្យលុយហើយចង់កាត់កងខ្ញុំមួយខ្ញុំ អត់ អត់ទេ មានមកវិញណា ខ្ញុំលក់ដឹងលក់។ តែមកវិញដល់ត្រូវហើយ។ បងនៅតែមើលអូនឯងអត់អស់ចិត្តអូនមុខអូនឯងគាត់ថាស្អាត smooth ហ្មងបងមើលឲ្យមើលទៀតនៅតែស្រឡាញ់ហ្មងហើយចុះមុខអូនឯងពីមុនស្អាតចឹងអត់? អូយមកអូនពីមុនមានស្អាតចឹងណាមកអូនពីមុនវិញមានមុនមានជាំអាចរុយហើយខ្វៅស្អាតទៀតហ៎។ មែនហើយដល់ពេលអូនឯងធ្វើមិនទៅបានផលលឿនម្លេះ? នេះអូនប្រើជាមួយនឹងឈុតនេះបង។ អូមានអីគេខ្លះទៅអូន? អូឈុតហ្នឹងមានដូចជា Foam Acne Eraser សម្លៃវីតាមីន C Serum Ampere Cream ហើយ Sunscreen។ អូអញ្ចឹងប្រើឈុតទាំងអស់ហ្នឹងគឺបានផលលឿនហ៎? ចា។ អូចុះឯងជួយមើលមុខបងមើលមុខបងបងមានអារម្មណ៍ថាធម្មតាទេប៉ុន្តែពេលខ្លះស្បែកមុខរាងស្ដើងឆាប់រលាកហើយអាឡែស៊ីទៀតតែយើងគួរប្រើអីគេទៅអូន? អូមកបងឯងចឹងប្រើមួយឈុតនេះធានាថាបានផលលឿនហ្មងឈុតហ្នឹងមានដូចជា Foam Anti Aging សម្លៃវីតាមីន E Serum Ampere Cream ហើយ Sunscreen។ អូអញ្ចឹងជាមួយបងប្រើជាមួយនឹងផលិតផលហ្នឹងដែរអូនបងប្អូនណាខ្លះដែលចង់បានស្បែកមុខសស្អាតភ្លឺរលោងគ្មានមុនគ្មានជាំអីណាគឺបងប្អូនត្រឡប់មកប្រើជាមួយនឹងផលិតផលរបស់ក្រុមហ៊ុនដាវីដាវិញមកធានាថាមកស្អាតភ្លឺថ្លាដូចទូរបស់ខ្ញុំអញ្ចឹងបងប្អូនឃើញហើយអញ្ចឹងគឺខ្ញុំសូមណែនាំមួយមួយឲ្យបងប្អូនទាំងអស់គ្នាបានស្គាល់អញ្ចឹងណាសម្រាប់នេះគឺជាសម្លេងជូតមុខវីតាមីន C សម្រាប់អ្នកដែលមានស្បែកមុខខ្លាញ់មានអាចរុយនិងជាំបំបត្តិមុនគ្រប់ប្រភេទនិងទប់ស្កាត់ការកើតមុនបំបត្តិអាចរុយនិងអុចខ្មៅនៅលើផ្ទៃមុខការពារស្បែកមុខពីជំងឺមហារីកស្បែកជូតក្នុងមួយថ្ងៃបានតែមួយឬមួយក៏ពីរសន្លឹកតែប៉ុណ្ណោះណាបងប្អូនហើយសម្រាប់នេះវិញគឺសម្លេងជូតមុខវីតាមីន E សម្រាប់អ្នកដែលមានស្បែកមុខស្ដើងងាយនឹងប្រតិកម្មនិងរលាកឯកទេសសម្អាតផ្ដល់សំណើមនិងចិញ្ចឹមបំប៉នស្បែកមុខទប់ស្កាត់មិនឲ្យកាត់អាចរុយនិងអុចខ្មៅកាត់បន្ថយការរលាកនិងបំបត្តិការរលាកដែលបណ្ដាលមកពីកម្ដៅថ្ងៃនិងការប្រើផលិតផលខុសកាត់បន្ថយភាពជ្រីជ្រួញពន្យាភាពចាស់រក្សាភាពក្មេងជូតក្នុងមួយថ្ងៃប្រហែលសន្លឹកក៏បានដែរហើយសម្រាប់នេះវិញគឺ Foam Anti Aging ណាបងប្អូនដែលផ្ដល់សំណើមនិងរក្សាសំណើមស្បែកមុខភ្លឺថ្លាទន់រលោងតឹងណែនបន្ថយការរលាកដោយកម្ដៅកាំរស្មី UV ហើយ។ ទប់ស្កាត់ការកាត់អាចរុយនិងអុចខ្មៅហើយមានបញ្ចូលគ្រាប់វីតាមីនហើយសម្រាប់នេះវិញគឺ Foam Acne Eraser and Whitening ដែលវាជួយបំបត្តិមុនកាត់បន្ថយស្នាមអុចខ្មៅជួយសម្អាតស្បែកបានជ្រៅល្អផ្ដល់សំណើមរក្សាសំណើមធ្វើឲ្យស្បែកទន់រលោងភ្លឺថ្លាហើយបញ្ចូលជាមួយនឹងគ្រាប់វីតាមីនទៀតវ៉ាវឡូយមែនទែនបងប្អូនហើយមិនតែប៉ុណ្ណោះហើយខ្ញុំសូមប្រាប់បងប្អូនពីអត្ថប្រយោជន៍ Winter Daily Sunscreen ណាបងប្អូនដែលទីមួយនោះគឺជួយការពារជំងឺមហារីកស្បែកមុខនិងបណ្ដាលមកពីកាំរស្មីពន្លឺព្រះអាទិត្យ UVA និង UVB ណាបងប្អូនហើយទីពីរនោះគឺមាន SPF 50បូកនិង PS បូកសម្រាប់ការពារកាំរស្មីពន្លឺព្រះអាទិត្យ UVA និង UVB ហើយសម្រាប់ចំណុចទី3នោះគឺចំណុចពិសេសតែម្ដងមាន top up ធ្វើឲ្យស្បែកមុខទន់ត្រជាក់ម៉ត់រលោងភ្លឺថ្លានិងមានសំណើមទៀតហើយសម្រាប់ចំណុចទី4គឺការពារពីពន្លឺពណ៌ខៀវដូចជាទូរស័ព្ទកុំព្យូទ័រនិងពន្លឺអំពូលផ្សេងផ្សេងៗហើយសម្រាប់ចំណុចទី5នោះគឺបន្ថយស្នាមជ្រីជ្រួញនិងភាពចាស់មុនអាយុណាបងប្អូនហើយមិនតែប៉ុណ្ណោះខ្ញុំសូមណែនាំបងប្អូនឲ្យស្គាល់ជាមួយនឹង Winter Ampoule មួយទៀតណាដែលទី1នោះកាត់បន្ថយស្នាមជ្រីជ្រួញទី2ធ្វើឲ្យស្បែកមុខមានសំណើមទី3ធ្វើឲ្យស្បែកមុខសភ្លឺថ្លានិងទន់រលោងហើយទី4ធ្វើឲ្យស្បែកមុខមានសុខភាពល្អរឹងមាំហើយទី5កាត់បន្ថយភាពស្ងួតនិងការឡើងក្រហមលើស្បែកហើយទី6គឺពន្យាភាពចាស់មុនអាយុហើយមួយទៀតនោះគឺអត្ថប្រយោជន៍របស់ Winter Cream ណាបងប្អូនបាទទី1គឺជួយចិញ្ចឹមបំប៉ននិងបំពេញឡើងវិញនៅស្បែកមុខដែលខូចខាតដោយសារមុនកម្ដៅថ្ងៃហើយទី2ផ្ដល់សំណើមធ្វើឲ្យស្បែកមុខទន់ម៉ត់រលោងភ្លឺថ្លាហើយទី3កម្ចាត់កោសិកាចាស់ចាស់ចេញនិងជំរុញបង្កើតកោសិកាថ្មីហើយទី4គឺបញ្ឆាំងភាពចាស់របៀបប្រើប្រាស់គឺលាបពេលព្រឹកក៏បានលាបពេលយប់ក៏បានក្រោយលាងសម្អាតផ្ទៃមុខរួចណាបងប្អូនអញ្ចឹងបើសិនជាបងប្អូនចង់បានផលិតផលដែលល្អទាំងអស់នេះគឺបងប្អូនកុំភ្លេចតាក់ទងបានតាម page និងលេខទូរស័ព្ទនៅខាងក្រោមនេះណាបងប្អូន។